branding ឬក៏ marketing បងប្អូនមានដឹងចង់ធ្វើទីផ្សារផ្សព្វផ្សាយផលិតផលឬអាជីវកម្មតើយើងគួរធ្វើ branding ឬក៏ marketing តើពីនឹងខុសគ្នាមកយ៉ាងខ្ញុំយល់ថាវានឹងកាន់តែជួយឲ្យការផ្សព្វផ្សាយអាជីវកម្មរបស់បងប្អូនកាន់តែមានប្រសិទ្ធភាពប្រសិនបើបានយល់ច្បាស់អំពី concept និងយុទ្ធសាស្ត្រនៃពាក្យទាំងពីរខាងលើតោះដំបូងស្វែងយល់ជាមួយខ្ញុំនៅពាក្យ branding ឬក៏ការកសាងម៉ាកយីហោគឺជាដំណើរការនៃការបង្កើតឈ្មោះនិមិត្តសញ្ញា logo ឬការរចនាទាំងឡាយណាដែលបង្ហាញពីអត្តសញ្ញាណរបស់យើងបន្ទាប់មកត្រូវរៀបចំយុទ្ធសាស្ត្រជំរុញម៉ាកយីហោនោះឲ្យល្បីល្បាញមានមនុស្សស្គាល់បានកាន់តែច្រើននិងប្រកបដោយនិរន្តរភាពសំខាន់ត្រូវចាំថាប្រេនរបស់យើងត្រូវតែមានភាព unique ផ្ទាល់ខ្លួនមិនចម្លងនរណាត្រូវមានបង្កប់លក្ខណៈពិសេសប្លែកនិងលេចធ្លោមានភាពទាក់ទាញស្របនឹងអាជីវកម្មហើយមនុស្សងាយស្រួលក្នុងការចំណាំការធ្វើ branding គឺមាន4ប្រភេទ corporate branding product branding service branding និង personal branding ចំណែកឯ marketing ឬការធ្វើទីផ្សារគឺជាដំណើរការផ្សព្វផ្សាយទាំងឡាយណាដែលជំរុញការលក់ផលិតផលឬសេវាកម្មយើងអាចធ្វើ marketing តាម5របៀប digital marketing email marketingcontent marketing, social media marketing, និង influencer marketing. ស្រមោកមិនថាការធ្វើ branding ឬ marketing ទេគឺសុទ្ធតែជាកត្តាសំខាន់ដែលជួយនាំក្រុមហ៊ុនឲ្យទៅរកភាពជោគជ័យ branding ដ៏រឹងមាំមួយវានឹងអាចជួយក្រុមហ៊ុនទាក់ទាញនិងរក្សាអតិថិជនបានកាន់តែល្អពិសេសអាចឈានដល់ការលក់ផលិតផលក្នុងតម្លៃខ្ពស់ទោះបីជាយើងស្ថិតក្នុងស្ថានភាពសេដ្ឋកិច្ចធ្លាក់ចុះក៏ដោយចំណែកការធ្វើ marketing ប្រកបដោយប្រសិទ្ធភាពវិញវានឹងអាចជួយក្រុមហ៊ុនបង្កើតការនាំមុខទៅលើដៃគូប្រកួតប្រជែងបង្កើនការលក់និងប្រាក់ចំណូលចុងក្រោយប្រសិនបើវីដេអូនេះទទួលបានការគាំទ្រច្រើនតាមរយៈការ Share, Like, Comment ផ្សេងៗខ្ញុំនឹងបកស្រាយលម្អិតបន្ថែមទៀតអំពី Branding និង Marketing ក៏ដូចជាយុទ្ធសាស្ត្រអាជីវកម្មផ្សេងៗនៅវីដេអូបន្ទាប់